ទោះស្្នេហគុនចិត្តីក្រប់ឯកឧត្តមហ៊ុនម៉ាណែតអញ្ជើញជាអធិបតីក្នុងពិធីអបអរសាទរខូប13ឆ្នាំនៃការបង្កើតបញ្ជាការដ្ឋានអង្គរៈនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2022នេះឯកឧត្តមអូដាំស្នេយឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងតបជើងគុកតំណាងដល់ខ្ពង់ពស់របាសសម្ដេចនាយករដ្ឋមន្ត្រី នរសម្ដេចកតេព្រះមណ្ឌិតអញ្ជើញជាអធិបតីក្នុងពិធីខួបអនុស្សាវរីយ៍13ឆ្នាំថ្ងៃប្រកាសបង្កើតបញ្ជាការដ្ឋានអង្គរៈឯកឧត្តមអូដាំស្នេយឯកហ៊ុនម៉ាណែតបានចូលរួមអបអរសាទរចំពោះការប្រ rup ខួបអនុស្សាវរីយ៍ដ៏មានអត្ថន័យដើម្បីជាការរំលឹកដល់ដំណើរឆ្លងកាត់ជាច្រើនដំណាក់កាលនៃការសម្្រាច់បាននៅស្នាដៃនិងសមត្ថភាពក្នុងការបំពេញភារកិច្ច ការពីសន្តិសុខសវត្ថិភាពជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយ وق រដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតេប្រតិបណ្ឌិតព្រមទាំងក្រុមគ្រួសារក៏ដូចជាភិរិករកិច្ចជាច្រើនផ្សេងទៀតជាគុណប្រយោជន៍សម្រាប់ជាតិនិងប្រជាជនកម្ពុជាទាំងមូលមានមតិស្វាគមន៍ក្នុងឱកាសនោះឯកឧត្តមនបរដ្ឋនិមលមានប្រសាសន៍ឲ្យដូចថា បញ្ជាការដ្ឋានអង្គរៈបង្កើតឡើងដោយបានការមើលឃើញពីវិរៈភាពអង្គឯកក្លាហាននិងភាពស្មោះត្រង់របស់អាយុដាមនាយឧត្តមសេនីយ៍កិត្តិបណ្ឌិតហ៊ីងបុនហៀងនិងមានការជឿទុកចិត្តខ្ពស់ពីអគ្គសេនាធិការពីក្រសួងការបរទេសនិងប្រាសាក់ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោប្រធានក្រមប្រឹក្សារដ្ឋមន្ត្រីនាសម័យនេះបានបញ្ជាឲ្យអាយុដាមនាយឧត្តមសេនីយ៍គៀងសាវុធនិងអាយុដាមជាសុផារ៉ាអបនិយុរដ្ឋមន្ត្រី រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក្នុងឋានៈអតីតជាអភិបាលរងនៃគណៈអភិបាលក្រុងភ្នំពេញនិងជាប្រធានគណៈបញ្ជាការឯកភាពក្រុងភ្នំពេញនាសម័យនោះបានຈັດតាំងបញ្ជូនកងកម្លាំង១២រូបដឹកនាំដោយឧត្តមសេនីយ៍ទោហ៊ីងបុនហៀងឧត្តមសេនីយ៍ទោហ៊ុយពិសិដ្ឋវរៈសេនីយ៍ឯកចៅតល់ដើម្បីមកបំរើការងារការពារសន្តិសុខផ្ទាល់ជូនសម្ដេចតេជោ នឹងសម្ដេចកតេប្រធានបណ្ឌិតព្រមទាំងក្រុមគ្រួសារនៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ1992ឯកឧត្តមបានបញ្ជាក់ទៀតថាបច្ចុប្បន្នបញ្ជាការដ្ឋានអង្គរបានកសាងទីតាំងបន្ទាយសវត្ថិភាពយ៉ាងរឹងមាំដែលមានសោភ័ណភាពយ៉ាងល្អប្រៀបបានទៅនឹងកូនទីក្រុងមួយដែលជាទីតាំងទីបញ្ជាការកម្ពុជាប្រពៃណីនេះឱកាសនេះនឹងទីតាំងថ្ឆើជើងតាមបណ្ដាគោលដៅសំខាន់សំខាន់ផ្សេងទៀត មានមជ្ឈមណ្ឌលបកវើនស្ថិតនៅក្នុងភូមិស្វាយឃុំស្រង់ស្រុកកងពិសីខេត្តកំពង់ស្ពឺដែលជាដីប្រៃមានរបាំងភ្នំជាទីតាំងអំណោយផលក្នុងការវឹកវើលរត់ក្រោះរត់ពីដាច់បាញ់អាវុធប្រតិកម្មរ හ ាសពីលើឧដ្ឋាភិគច្ចៈនិងជំនាញយុទ្ធវិធីផ្សេងៗនិងបានរៀបចំហេដ្ឋារចនាសម្ព័ន្ធកសាងរួយរាល់ជាស្ថ ಾಪ ពយ៉ាងអបរណិតដែលមានការជួយជ្រោមជ្រែងពីសំណាក់អាយដាមលឹមគៀនហៅ រដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតានីយមជាពិសេសឯកឧត្តមសាយសំអើរដ្ឋមន្ត្រីក្រសួងបរិស្ថានបានជួយឧបត្ថម្ភទាំងសម្ភារៈធារិកាក្នុងការកសាងទីតាំងយ៉ាងច្រើនសន្ធឹកសន្ធាប់និងអញ្ញធរដែនដីខេត្តកំពង់ស្ពឺដែលមានឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺមន្ត្រីជំនាញជុំវិញខេត្តបានផ្ដល់ផ្ទៃដីទំហំ875ហិកតាតាមសេចក្តីសម្រេចលេខ 130 SSR 014ចុះថ្ងៃទី15ខែសីហាឆ្នាំ2014សម្រាប់បញ្ជាការដ្ឋានអង្គរៈកសាងមជ្ឈមណ្ឌលវឹកវើបន្ទាប់ពីបានស្ដាប់របាយការណ៍រួចមកអាយូដាំអូដាំស្នេយឯកហ៊ុនម៉ាណែតបានថ្លែងថាក្នុងរយៈពេលជាង40ឆ្នាំក្រោយការដួលរលំនៃរបបផ្កាយក្រហមប្រទេសកម្ពុជាបានឆ្លងកាត់នៅឧបសគ្គនិងការលំបាកស្មុកស្មាញជាទីបំផុត នៅក្នុងដំណើរការកសាងនិងអភិវឌ្ឍប្រទេសជាពិសេសការខិតខំពុះពៀធ្វើយ៉ាងណាធានាឲ្យបានដាច់ខាតនៅបរិយាកាសនយោបាយប្រកបដោយសន្តិភាពស្ថិរភាពសន្តិសុខនិងរបៀបរៀបរយដើម្បីជាមូលដ្ឋាននៃការអភិវឌ្ឍសេដ្ឋកិច្ចសមិទ្ធផលជាតិសំខាន់សំខាន់ដែលសម្រាប់បានកន្លងមកនេះពិតជាមិនអាចកាត់ផ្តាច់បានឡើយពីការចូលរួមប្រកបដោយពលិកម្មដ៏ធំធេងរបស់កងយុទ្ធពលខេមរៈភូមិន្ទ នយោជាយជារួមនិងនយោជាយដឡែករបស់បញ្ជាការដ្ឋានអង្គរៈក្នុងកិច្ចការពីសន្តិសុខនិងសវត្ថិភាពជូនប្រមុខរាជរដ្ឋាភិបាលដើម្បីធានានូវលំនឹងស្ថេរភាពនិងនិរន្តរភាពនៃការដឹកនាំប្រជាជាតិជាមួយគ្នានេះឯកឧត្តមបានថ្លែងក្នុងការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំនិងយោធិននៃបញ្ជាការដ្ឋានអង្គរៈ ដែលក្រៅពីភេរកិច្ចស្នូលក្នុងការការពារសន្តិសុខសវត្ថិភាពជូនប្រមុខរាជរដ្ឋាភិបាលនិងថ្នាក់ដឹកនាំជាតិអន្តរជាតិដោយលេះពេលនេះក៏បានខិតខំបំពេញភេរកិច្ចការពារឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីក៏ដោយជាការគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះគោលនយោបាយនានារបស់រាជរដ្ឋាភិបាលនិងគោរពយ៉ាងម៉ឺងម៉ាត់នៅរដ្ឋធម្មនុញ្ញច្បាប់និងបទបញ្ញត្តិទាំងឡាយជាមួយនឹងការខិតខំបើកវើលរៀនសូត្រ រដ្ឋតខ្លាយជាកងទ័ពដែលមានវិន័យកិត្តិយសសេចក្តីថ្លៃថ្នូរស័កសាមជាកូនចៅពិតប្រកបរបស់ប្រជាជននិងហ៊ានពលីជីវិតដើម្បីជាតិមាតុភូមិជាក់ស្ដែងអង្គភិបតីបានចូលរួមក្នុងការដោះស្រ័យជាយថាហេតុផ្សេងៗនៅទូទាំងប្រទេសរួមមានជាអាកការបូមទឹកដាក់ស្រែជួយប្រជាពលរដ្ឋការដឹកជញ្ជូនចាយចាយស្បៀងអំឡុងពេលកូវីដ19 ការដឹកជញ្ជូនប្រជាពលករចំណាក់ស្រុកមកពីក្រៅប្រទេសការជោះទៅប្រមូលទិញផ្លែមាននិងតង្កែតនៅបៃលិនជាពិសេសថ្មីថ្មីនេះក៏បានចូលរួមផងដែរក្នុងការដាំដ ाम ឈើនៅអូសៀនភ្នំតាមៅជាមួយគ្នានេះដែរអាយុដាំឧត្តមស្នេយឯកហ៊ុនម៉ាណែតក៏បានសម្ដែងនៃការអបអរសាទរចំពោះការអភិវឌ្ឍរីកចម្រើនគួរជាទីមោទនៈរបស់បញ្ជាការដ្ឋានអងក្រឹរ្យដោយក្នុងរយៈពេល30ឆ្នាំកន្លងមកនេះ ន <mí> ឹង13ឆ្នាំកឹកចាប់តាំងពីការដំឡើងជាបញ្ជាការដ្ឋានអង្គភាពបានឆ្លងកាត់នៅឧបសគ្គក្នុងការល្បាក់ជាច្រើនហើយរហូតមកដល់ពេលនេះអង្គភាពមានការបោះជំហានទៅមុខរងមាំលើគ្រប់វិស័យទាំងរចនាសម្ព័ន្ធដឹកនាំបញ្ជាចំនួនតបសមត្ថភាពជំនាញមាត់ជោបៃគ្រឿងបំភែកនិងការកសាងជំរំជំរោះក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធនានា ពម្ raise ឲ្យការបំពេញភារកិច្ចក្នុងការលើកកំពស់សមត្ថភាពជីវភាពសុខុមាលភាពរបស់យុធិននិងគ្រួសារយុធិនជាដើមទាំងអស់នេះក៏បានបង្ហាញឲឃើញផងដែរអំពីសាមគ្គីភាពឯកភាពផ្ទៃក្នុងល្អរបស់មេបញ្ជាការមេបញ្ជាការរងឋានៈដឹកនាំគ្រប់លំដាប់ថ្នាក់នាយទាហាននាយទាហានរងនិងពលទាហានរបស់បញ្ជាការដ្ឋានអង្គរយ៍ធានាបាននូវនិរន្តរភាពរបស់អង្គភាព ក្នុងការសម្រេចភារកិច្ចបំរើជាតិមាតុភូមិនិងប្រជាជនអនុលោមតាមរដ្ឋធម្មនុញ្ញនិងនយោបាយការព ிய ជាតិរបស់ព្រះរាជាណាចក្រកម្ពុជាគឺកងយុទ្ធពលខេមរៈភូមិន្ទមានកាតព្វកិច្ចដូចជាត្រូវរក្សាភាពស្មោះត្រង់និងភាពដាច់ខាតនៅក្នុងកិច្ចការព ிய ជាតិសាសនាព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញនិងរាជរដ្ឋាភិបាលស្របច្បាប់និងត្រូវបន្តប្រុងប្រយ័ត្ន ត្រៀមលក្ខណៈធានាអនុវត្តយ៉ាងមឹងមាត់នៅប័ណ្ណបញ្ជារបស់រដ្ឋថាភិบาลក្រសួងការពាជិត្រនិងអគ្គបញ្ជាការដ្ឋានទាំងនេះគឺជាកិច្ចការស្នូលអธิភិបដែលកងយុទ្ធពលខេមរៈភូមិន្ទត្រូវអនុវត្តប្រកបដោយភាពមឹងមាត់និងការទទួលខុសត្រូវពេញទំហឹងដើម្បីធានាបានទាំងស្រុងនៅសន្តិភាពស្ថិរភាពនិងសន្តិសុខស្ថិតទេយូអងវែងបម្រើឲ្យការកសាងឱកាសសម្រាប់អភិវឌ្ឍន៍ជាតិ នេះជាការលើកឡើងដោយបញ្ជាក់អំពីទួនាទីភារកិច្ចរបស់កងយុទ្ធពលខាមរៈភូមិនៃសំណាក់អៃដ ਾਮ អូដ ਾਮ ស្នៃឯកហ៊ុនម៉ាណែតទូទេស្អ្នកជំនាញជាទីក្របមន្ត្រីជាន់ខ្ពស់នៃกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជួបសំណែសំណាលជាមួយនាយវត្តជុនរបស់សមាគមសង្កហមិត្ត បុគ្គលិកមន្ត្រីរាជការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តស្វាយរៀងលោកជុំទៀវកៅចារិយារដ្ឋលេខាធិការនិងជាប្រធានក្រុមប្រឹក្សាភិបាលសមាគមសង្គហមិត្តបុគ្គលិកមន្ត្រីរាជការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានអញ្ជើញជួបសំណេះសំណាលជាមួយនិវតជនរបស់សមាគមសង្គហមិត្តបុគ្គលិកមន្ត្រីរាជការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តស្វាយរៀងនៅសាលប្រជុំខេត្តស្វាយរៀង ឯកឧត្តមមែនវិបុលអភិបាលខេត្តស្វាយរៀងបានក ავ សន្ទនាដល់ថ្នាក់ដឹកនាំមន្ត្រីរាជការទាំងអស់នៃមន្ទីរសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធខេត្តសាខាពុនដាខេតរតនគិរីខេត្តនិងសាខាកូចនៃរដ្ឋកោខេត្តស្វាយរៀងដែលបានឡោមមកបានខិតខំយកចិត្តទុកដាក់ធ្វើការងារតាមទូនីតិនិងភារកិច្ចរបស់ខ្លួនដើម្បីរកចំណនូវថាវិការចូលខេត្តធ្វើឲ្យខេត្តស្វាយរៀងមានលទ្ធភាពក្នុងការកសាងនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធវិស័យនានា ហើយមានការរិះចម្រានជាបន្តបន្តក្នុងនាមក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះនិវត្តជនដែលជាអតីតមន្ត្រីរាជការមុនទីសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធក្នុងរយៈពេលនៃការបំពេញកាងារមុខងារសាធារណៈបានខិតខំបំពេញទួនាទីរបស់ខ្លួនក្នុងការរកចំណូលថវិកាចូលខេត្តធ្វើឲ្យខេត្តស្វាយរៀងមានការកសាងនៅសមតិផលនីតិតាមប្រយោជន៍ជូនប្រជាពលរដ្ឋ នៅក្នុងខេត្តមានការរីចម្រើនជាបន្តបន្ទាប់លោកជំទាវកៅចក្រីយ៉ាបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីសម្ដេចតែងតាំងគិតគូជីវភាពរស់នៅរបស់និវត្តជននិងសុខភាពទាំងអស់ពលគឺរាជរដ្ឋាភិបាលបានបោះបង់ចោលនិវត្តជនតាមមេញនៅឡើយគឺសម្ដេចតេជោតែងតែផ្ដោតការលើកទឹកចិត្តលើគំ push ជីវភាពរស់នៅសេចក្តីថ្លៃថ្នូរ ដល់ការគាំទ្រទាំងស្មារតីនិងសំភារៈសម្រាប់និវត្តជនការធ្វើពិធីសម្ណេសម្ដាននេះគឺដើម្បីផ្សារភ្ជាប់រវាងថ្នាក់ដឹកនាំกระทรวงសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធជាមួយនឹងនិវត្តជនដែលជាអតីតមន្ត្រីរាជការរបស់กระทรวงនឹងដើម្បីឲ្យពួកគាត់ប្រឹងប្រែងថែសុខភាពឲ្យបានល្អប្រសើរឡើងក្នុងគោលបំណងដើម្បីសាមគ្គីភាពមិត្តភាពនិងសង្គហធម៌ដើម្បីផ្សារភ្ជាប់ទៅនឹងមនុស្សចេតនារបស់กระทรวงសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធ ក៏បានផ្តល់ថវិកាជួយនិវត្តន៍ជនចំនួន40នាក់ម្នាក់ៗទទួលបានថវិកា100,000រៀលក្រមការ1នឹងថវិកាបន្ថែមរបស់មន្ទីរសាខាកុយនឹងរដ្ឋកោសាខាពុណខេតនឹងរតនាគិខេតម្នាក់ៗទទួលបាន50,000រៀលបន្ថែមសរុប40នាក់ដល់ក្នុងម្នាក់ៗទទួលបានថវិកាសរុប150,000រៀលនឹងក្រមការ1 រដ្ឋស្ថានឯកជនជាទីគោរពនឹងជាទីមេត្រីសាលា Belthi អន្តរជាតិបានបើកសម្ពោធសាខាថ្មីរបស់ខ្លួនសាខាទី22ដែលមានទីតាំងស្ថិតនៅក្នុងមូលគួរស្រូវផ្លូវជាតិលេខ2ភូមិក្រាំងស្វាយសង្កាត់ព្រៃគពឹសខណ្ឌដង្កោរាជធានីភ្នំពេញ ឯកឧត្តមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលភ្នំពេញស្ថានបណ្ឌិតនឹងជាអគ្គនាយកបែលធីគ្រប់បានអដងថាទោះបីវិបត្តិកូវីដ -19 ជាសកលបានរងផលប៉ះពាល់ដល់វិស័យសេដ្ឋកិច្ចសង្គមនិងវិស័យអប់រំទូទាំងសកលលោកយ៉ាងណាក្តីក៏សាលាបែលធីអន្តរជាតិនៅតែរកគ្រប់វិធីសាស្ត្រខិតខំបន្តបណ្ដាលដល់សសានុសិស្សតាមរយៈប្រព័ន្ធអនឡាញដោយរៀបចំដំឡើងស្ទូឌីយោសម្រាប់ថតវីដេអូក្នុងការបង្រៀនរបស់លោកគ្រូអ្នកគ្រូបញ្ជូនទៅឲ្យសិស្សដាក់បញ្ចូលក្នុង FBT នឹងមានសម្ភារៈទំនើបទំនើបដូចជា interactive tablet internet computer camera នឹងរៀនផ្ទាល់ក្នុងថ្នាក់ដោយអនុវត្តតាមវិធីសូខាភិបាលក្នុងការណែនាំរបស់ប្រមុករាជរដ្ឋាភិបាលបានយ៉ាងខ្ជាប់ខ្ជួនជាពិសេសការបង្រៀនស័ក្តោតទៅលើគុណភាពអប់រំជាចម្បងចេះស្ដាយថ្ងៃនេះសាលា FBT អន្តរជាតិបានបើកសម្ពោធសាខាថ្មីទី22មានទីតាំងស្ថិតនៅរងវងមូលគូស្រូវផ្លូវចិត្តលេខ2 គົມក្រាំងស្វាយសង្កាត់ប្រិកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញមានសិស្សចូលឈ្មោះចូលរៀនប្រមាណ1900នាក់ក្នុងឆ្នាំសិក្សាថ្មី2022ដល់ឆ្នាំ2023សាលាបេតិអន្តរជាតិបានដាក់ចេញនូវយុទ្ធសាស្ត្រមួយចំនួននិងមានកម្មវិធីសិក្សាបញ្តាមធំៗចំនួន9លើកម្មវិធីដែលមានស្រាប់សម្រាប់ថ្នាក់ជំនាញទូទៅនិងភាសាអង់គ្លេសទូទៅរួមមាន1កម្មវិធីបង្រៀនជំនាញដងទូទៅ2កម្មវិធីពង្រឹងសមរម្យ 3. គណៈវិធិទស្សនកិច្ចសិក្សា 4. គណៈវិធិសិក្សាតាមទរទោះ 5. គណៈវិធិប្រឡងសម្ណេ 6. គណៈវិធិប្រគួតប្រជែងគណិតវិទ្យា 7. គណៈវិធិជជែកដេញដោល 8. គណៈវិធិប្រគួតប្រជែងតេបកសលនិង 9. គណៈវិធិកិលាដើម្បីឆ្លើយតបទៅតាមយុទ្ធសាស្ត្រចតកានរបស់រាជរដ្ឋាភិបាលអាណត្តិទី6បដោតការបណ្តុះបណ្តាលធនធានមនុស្សគឺជាមុំទី1 នឹងអនុវត្តឲ្យស្របតាមកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡាក្រៅពីការបណ្ដុះបណ្ដាលដល់សិស្សនៅក្នុងប្រទេសសិលាបេតិអន្តរជាតិបានចុះកិច្ចព្រមព្រៀងជាមួយសិលាអន្តរជាតិចំនួន17ប្រទេសនិង37គ្រឹះស្ថានមហាវិទ្យាល័យដើម្បីបញ្ជូននិស្សិតទៅបន្តការសិក្សានៅក្រៅប្រទេសអាយ៉ីដាំមណ្ឌលលីឆេងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមេដាបៃដាអ្នកអាណាព្យាបាលសិស្សទាំងអស់ ដែលមានទំនុកចិត្តនឹងតែងតែជឿជាក់មកលើកម្មវិធីសិក្សាការបណ្ដុះបណ្ដាលបច្ចេកទេសបង្រៀនរបស់សាលា Belti អន្តរជាតិព្រមទាំងបានសហការយ៉ាងជិតស្និតជាមួយគណៈគ្រប់គ្រងសាខានីមួយៗក្នុងការជំរុញឲ្យសិស្សសនុស្សដែលជាតំផាំងស្នងរស្មីរបស់ប្រទេសជាតិទទួលបាននៅចំណែកដឹងប្រកបដោយសិលធរនិងគុណតោខ្ពស់អាយតិដាំបណ្ឌិតលីឆេងបានបន្ថែមថា តើមានការគាំទ្រពីមេដាបៃដាសិស្សនេះហើយតើធ្វើឲ្យសាលាបេតិអន្តរជាតិមានលទ្ធភាពក្នុងការអភិវឌ្ឍទាំងកម្មវិធីសិក្សាកម្មវិធីសិក្សាបន្ថែមក៏ដូចជាសัมពរយរូបវ័ន្តជាពិសេសការពង្រឹងទីតាំងជាបន្តបន្ទាប់រហូតដល់បច្ចុប្បន្ននេះសាលាបេតិអន្តរជាតិមាន24ទីតាំងនិងមាន2ទីតាំងសកលវិទ្យាល័យ លោកអ្នកនេះជាទីមេត្រីសម្រាប់ព័ត៌មានដែលក្រមការងារទទួលបានពីខេត្តមណ្ឌលគិរីឯកឧត្តមនៃភត្រាបានធ្វើទេសនកម្មក្នុងដែនចម្រុះសត្វព្រៃស្រែពោកស្ថិតក្នុងស្រុកកោះញេកខេត្តមណ្ឌលគិរីឯកឧត្តមនៃភត្រារដ្ឋលេខាធិការនឹងជាមន្ត្រីណែនាំពាកក្រសួងបរិស្ថានបានធ្វើទេសនកម្មក្នុងដែនចម្រុះសត្វព្រៃស្រែពោកស្ថិតក្នុងស្រុកកោះញេកខេត្តមណ្ឌលគិរី ដើម្បីពិនិត្យលឺការសិក្សាស្រាវជ្រាវរបាយការណ៍សัตว์ព្រៃរបស់ក្រមអ្នកជំនាញនៃមុនទីបរិស្ថានខេត្តមណ្ឌលគិរីនិងអង្គការ WWF ดําเนินទស្សនកិច្ចស្វែងយល់ពីការគ្រប់គ្រងនិងការងារអភិរក្សធនធានធម្មជាតិរួមមានព្រៃឈើនិងសត្វព្រៃនៅក្នុងដែនជម្រកសត្វព្រៃស្រែពោកដែលជាតំបន់ព្រៃរបស់ភូមិជាងគេនៅអាស៊ីគ្នេដែលមានតីដីសរុបទំហំ ជាង370000ហិកតាអាយយូដមរលិក្ខតិការក្រសួងបរិស្ថានបានថ្លែងថាយោងតាមរបាយការណ៍សិក្សាស្រាវជ្រាវរបស់មន្ត្រីជំនាញនៃមន្ទីរបរិស្ថាននិងអង្គការ WWF បរិមាណសត្វកម្រកម្រមួយចំនួនក្នុងដែនចម្រោកសត្វព្រៃស្រែពោកនិងដែនចម្រោកសត្វព្រៃភ្នំព្រិចនៅតែប្រឈមមុខនឹងការធ្លាក់ចុះគួរឲ្យកត់សម្គាល់ការធ្លាក់ចុះនេះដែលសារតើកត្តាកម្រិតកំហែកគឺអន្តរា ការប្រើប្រាស់កំភ្លើងពិតនិងកំភ្លើងកៅឆ្នៃដើម្បីបាញ់សัตว์ព្រៃនឹងការប្រើប្រាស់សັດឆ្កែប្រមាញ់សัตว์ព្រៃដកខុសច្បាប់នៅតែកើតមានឡើងឯយ្យឌូមបានថ្លែងថាធ្វើតុបិតតែចំនួនសัตว์ករចកជើងជុំពីមមានការប្រឈមមុខផោចោះតែទន្ទឹមនឹងនេះប្រភេទសัตว์ព្រៃខ្លះប្រភេទពីណូរួមមានសត្វស្វាកន្តុយសស្វាព្រៀមមានចំនួនតិ និងមានការកាន់ឡើងហើយសัตว์ប្រភេទសัตว์ស្លាបដូចជាសត្វផ្មាតមានវត្តមានឡើងវិញក្នុងដែនជម្រកសัตว์ព្រៃស្រែពោះអាយឌុំរលិក្ខតិកាបានថ្លែងថាក្រុមភិក្ខុទាំងអស់កំពុងបន្តកិច្ចខិតខំប្រឹងប្រែងក្នុងការអភិរក្សសัตว์ព្រៃឲ្យបានគង់វង្សនិងខិតខំដាក់ចោះនៅវិធីនានាផ្សេងៗរួមទាំងវិធីនានាច្បាប់និងវិធីនានាសេដ្ឋកិច្ចទុនទៅម្គ្នា បើតាមការឲ្យដឹងរបស់មន្ទីរបរិស្ថានខេត្តបណ្តូកេរីនៅឆ្នាំ2021កន្លងទៅអន្តរជាតិ12,000ត្រូវបានដោះចិញ្ចឹមពីដែនជម្រកសត្វព្រៃភ្នំប្រិញនិងដែនជម្រកសត្វព្រៃស្រែពកកត្តាអន្តរជាតិបាននឹងកំពុងគម្រាមកំហែងជីវៈចម្រុះក្នុងតំបន់កាពីធម្មជាតិកញ្ញា Milos Gronenberg ប្រធានផ្នែកស្រាវជ្រាវនិងតាមដានជីវៈចម្រុះនៃអង្គការ WWF បានថ្លែងថា បានប្រតិភិបទៅលើនន័យសត្វប្រីក្នុងដែនចម្រុកសត្វប្រីស្រែពងនិងភ្នំប្រិចពីឆ្នាំ2010ដល់2022រយៈពេល11ឆ្នាំចំនួនសត្វទន្សោងថ្លាក់ចុះចំនួន89%គឺពីចំនួន3013ក្បាលនៅឆ្នាំ2010នៅក្នុងនោះដែនចម្រុកសត្វប្រីស្រែពងមានទន្សោងចំនួន1911ក្បាលនិងដែនចម្រុកសត្វប្រីភ្នំប្រិចមានចំនួន1102ក្បាល មកនៅត្រឹម439ក្បាលស្រែពកចំនួន122ក្បាលនិងភ្នំព្រិចមានចំនួន117ក្បាលនៅឆ្នាំ2022នេះសត្វឆ្លុះធ្លាក់ចុចំនួន65%ពីចំនួនសត្វឆ្លុះចំនួន6996ក្បាលស្រែពកចំនួន4453ក្បាលនិងភ្នំព្រិចចំនួន2543ក្បាល មកនៅចំនួន2466ក្បាលស្រែពកចំនួន1247និងភ្នំព្រិចចំនួន1219សាក់ជ្រុកព្រៃធ្លាក់ចុះចំនួន15%ពីចំនួន4909ក្បាលស្រែពកចំនួន3319ក្បាលភ្នំព្រិចចំនួន1595ក្បាលមកនៅចំនួន4162ក្បាលនៅឆ្នាំ2022 ស្រែពុកចំនួន3365ក្បាលនិងភ្នំព្រិច797ក្បាលលោកសេងទៀកប្រធានអង្គការ WWF ប្រចាំកម្ពុជាថ្លែងថាតំបន់ទេសភាពភូមិខាងកើតគឺជាក្របពេជ្រមិនតនឆ្នៃដែលមានសក្តានុពលទេសចរធម្មជាតិខ្ពួរពិសេសនៅដែនជម្រកសត្វព្រៃស្រែពុកជាតំបន់ព្រៃរបស់ដែលជាជម្រកសត្វប្រភេទករចកជើងជំភៀមពិសេស សាតូនសៅដែលតំណាងឲ្យ60%នៃសតូនសៅនៅលើពិភពលោកនោះនៅតំបន់ដែលចម្រុះសត្វព្រៃនៅខេត្តមណ្ឌលគិរីនេះលោកគូបញ្ជាពិភពចម្បាច់ដែលត្រូវគ្រប់គ្រងអភិរក្សឲ្យបានលើតំបន់អភិរក្សនេះដើម្បីបង្កើនចំនួនជីវៈចម្រុះក្នុងអំឡុងពេលទេសនាកិច្ចនេះដែរក្រុមការងារក្រសួងបរិស្ថាននិងអង្គការ WWF បានចောက်ពិនិត្យពិភាក្សាការរៀបចំការប្រម៉ូទទៅណី នៅលើទិវា២សំណាក់ក្រុមអ្នកស្រាវជ្រាវ Aidum Rolicatika នៅ Petra បានថ្លែងថាការសិក្សាពីរបាយសត្វព្រៃមានសារៈសំខាន់ដើម្បីរៀបចំរបាយការណ៍ពីវត្ថុមានសត្វព្រៃក្នុងតំបន់អភិរក្សនិងផ្ដល់ធៀបចូលបន្ថែមសម្រាប់ក្រសួងបរិស្ថាននិងអង្គការ WWF ដែលបានផ្ដល់ជំនួយបច្ចេកទេសក្នុងការអភិរក្សតានចម្រោកសត្វព្រៃឆ្កែពពកនិងភ្នំព្រៃរៀបចំផែនការសកម្មភាពនិងវិធីសាស្ត្រ ចាំបាច់អធិភាពនានាដើម្បីការពារថែរក្សាអភិរក្សសត្វព្រៃនៅក្នុងដែនចម្រោកសត្វព្រៃទាំងពីរនេះឲ្យបានគង់វងសម្រាប់មនុស្សរອບចំនួនទៅមុខទៀតគណៈសត្វព្រៃនៅតែទទួលរងនឹងការគម្រាមកំហែងពីអន្តរគ្រប់ប្រភេទទូទៅសេចក្ដីចုန်ចិត្តពិធីប្រកាសផ្ទៃភារកិច្ចនឹងមុខតំណែងរបស់អភិបាលស្រុកព្រៃនុកខេត្តប្រសេះនុ ឯកឧត្តមវងផានាតប្រធានក្រុមប្រឹក្សាខេត្តប្រសេះនុនិងឯកឧត្តមគូចចំរានអភិបាលនៃគណៈអភិបាលខេត្តប្រសេះនុបានអញ្ជើញប្រកាសចូលកាន់ដំណែងអភិបាលនៃគណៈអភិបាលស្រុកព្រៃនុបខេត្តប្រសេះនុតាមអនុក្រឹតលេខ605អនក្រតតចុះថ្ងៃទី9ខែសីហាឆ្នាំ2022ស្ដីពីការតែងតាំងមន្ត្រីរាជការសម្ដេចតែងតាំងលោកអ៊ីធេរិនឋានន្តរៈស័កវរៈមន្ត្រីឋានៈលេខ1 ឲ្យកាន់មុខតំណែងជាឪពុកម្ដាយនៃគណៈឪពុកម្ដាយស្រុកប្រៃនុបខេត្តកសិណុបន្ទាប់ពីការប្រាជ្ញាចិត្តរបស់លោកអ៊ីធេរិនឪពុកម្ដាយស្រុកប្រៃនុបដែលទៅបតែតាំងរួចមកឯកឧត្តមគួចចម្រើនឪពុកម្ដាយខេត្តកសិណុមានប្រសាសន៍ថាតាមនាមឲ្យក្រុមប្រឹក្សាខេត្តគណៈឪពុកម្ដាយខេត្តសំដាញកាអបអោសាទរការប្រកាសឪពុកម្ដាយនៃគណៈឪពុកម្ដាយស្រុកប្រៃនុបនៅពេលនេះ កោតសរសើរនឹងវិដំឡៃចម្ពោះមន្ត្រីឆការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋរួមគ្នាសម្រេចបាននៅសមិទ្ធផលថ្មីថ្មីជាច្រើនបន្តថែរក្សាសន្តិសុខសុវត្ថិភាពសណ្តាប់ធ្នាប់សាធរណៈពិសេសសភាបការការពារសន្តិសុខនៃការបោះឆ្នោតជ្រើសរើសក្រមព្រះសាស្តាឃុំសង្កាត់កាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022កន្លងមកធ្វើឲ្យមតិជាតិនិងអន្តរជាតិវិដំឡៃការបោះឆ្នោតប្រកបដោយលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងយុត្តិធម៌ ឯកឧត្តមអភិបាលខេត្តបានបន្តថាដោយផ្អែកតាមលក្ខណៈសម្បត្តិនឹងបទពិសោធន៍របស់លោក Etherin រាជរដ្ឋាភិបាលបានសម្ដេចតែងតាំងជាអភិបាលនៃគណៈអភិបាលស្រុកប្រៃនុបឲ្យលោកសសក្តាត្រូវបានរាជរដ្ឋាភិបាលសម្ដេចផ្ទេរភារកិច្ចកាន់មុខតំណែងជាអភិបាលនៃគណៈអភិបាលក្រុងព្រះសែននុបព្រមទាំងបានតាមផ្ញើលោក Etherin ជុលកម្មតំណែងជាអភិបាលនៃគណៈអភិបាលស្រុកប្រៃនុប ត្រូវខិតខំបំពេញការងារប្រកបដោយសមត្ថភាពមនសិការនិងបន្តអនុវត្តការងារដែលបានបន្សល់ទុកពីលោកអភិបាលស្រុកព្រៃនប់ទន្ទឹមនោះត្រូវប្រកាន់ភ្ជាប់នៅអភិក្រមរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជានិយមកម្ពុជាគឺឆ្លោះកញ្ចក់ងូតទឹកដុសក្អែលព្យាបាលនិងវាកាត់និងបាវវចនា២គឺកែតម្រង់ខាងក្នុងនិងបង្កើតមុតខាងក្រៅដោយស្មារតីឯករាជ តពតុងនឹងការបម្រើសេវារដ្ឋបាលសាធារណៈនៅតាមឃុំសង្កាត់ដែលរដ្ឋបាលខេត្តបានដាក់ឲ្យដំណើរការយកលនការជ្រ Ọ ចចិញ្ជូលតែមួយនៅតាមឃុំសង្កាត់ទាំង29ក្នុងខេត្តប្រសែននុកាលពីថ្ងៃទី1ខែសីហាឆ្នាំ2022មានការសាទោពីប្រជាពលរដ្ឋនិងអង្គការដៃគូឈានបំបត្តិអំពើពុករលួយនៅសេវារដ្ឋបាលរបស់យើងក្នុងការបងខិតសេវាឲ្យជិតប្រជាពលរដ្ឋ អាញាធ្វើស្រុកឃុំសង្កាត់ត្រៃយកចិត្តទុកដាក់នឹងសហការផ្ដល់ការគាំទ្រដល់ការចោះឈ្មោះបោះឆ្នោតនៅពេលខាងមុខទូរទស្សន៍និកាយជនជាទីក្រុមនិកាយទីមេត្រីពលរវត្តងាយរងគ្រោះខ្វះខាតជីវភាពចំនួន146គ្រួសារក្នុងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំទទួលអំណោយពីសម្តេចកតីប្រិបដិនបូរណីហ៊ុនសែន ឯកឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកកបាត់ក្រហមកម្ពុជាខេត្តត្បូងឃ្មុំនៅលោកចំទៀវមេងវណ្ដានិនជាមច័ន្ទសុភ័ណ្ឌបានអញ្ជើញជួបសំណេះសំណាលសួស្ដុកទុកនិងនាំយកអំណោយសម្ដេចកតេព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនប្រធានកកបាត់ក្រហមកម្ពុជាតាមរយៈសាខាកកបាត់ក្រហមខេត្តចែកជូនជនជ ней រងគ្រោះបំផុតចំនួន140គ្រួសារនៅក្នុង7ភូមិនៃឃុំក្រូចឆ្មាស្រុកក្រូចឆ្មា មានប្រសាទសម្ដែងសម្ណានក្នុងឱកាសនោះឯកឧត្តមបណ្ឌិតជាមច័នសុភ័ណ្ឌអភិបាលខេត្តបានពំ្នមនៅប្រាសាទភ្នាសុខសុខទុក្ខពីសំណាក់សម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានគណៈកម្មាធិការកម្ពុជាជូនដល់លោកតាលោកយាយបងប្អូនទាំងអស់ដោយក្តីនឹករលឹកនិងអនុស្សាវរីយ៍ចទីបំផុតដែលជំនាញចកាលសម្ដេចតែងតែខ្វល់ខ្វាយកត់គੂចំពោះសុខទុក្ខប្រជាពលរដ្ឋគ្រប់រូបជាពិសេសជនរងគ្រោះនិងជនងាយរងគ្រោះដោយមិនរើសអើងប្រកាន់នានានយោបាយឬសាសនាអ្វីឡើយ ហើយតែងតែបានចាត់តំណែងឲ្យចុះអន្តរការគមដល់ស្រ័យផ្ដាល់ជំនួយសង្គ្រោះជួយសម្រាលទុក្ខលំបាកបានតរពេលវេលាស្របតាមទិសស្លោកកាកបាត់ក្រហមមាននៅគ្រប់ទីកន្លែងសម្រាប់យើងគ្រប់គ្រប់គ្នាដោយមិនទុកនរណាម្នាក់ចោលឡើយទន្ទឹមនឹងនោះឯកឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌបានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ជាពិសេសលោកតាលោកយាយចាស់ចាស់សូមយកចិត្តទុកដាក់ក្នុងការថែរក្សាសុខភាពសុខវត្ថុផ្ទាល់ខ្លួនហើយកត្តាដែលសំខាន់នោះ គឺត្រូវប្រកាន់ខ្ជាប់នៅអនាម័យរស់នៅស្អាតហូបស្អាតពិ사ទឹកដាំពុះពិ사អាហារដែលចំអិនស្អិនល្អនិងត្រូវសម្អាតក្នុងមុងហើយសូមជូនពលលកតាលោកយាយបងប្អូនទាំងអស់មានសុខភាពល្អអាយុយឺនយូរបន្តរស់នៅក្រោមលົບនៃសុខសន្តិភាពនិងការអភិវឌ្ឍបន្តទៀតសូមបញ្ជាក់ថាអំណោយដែលបានចែកជូនប្រជាពលរដ្ឋទាំង146គ្រួសារក្នុងមួយគ្រួសារទទួលបានអង្គ25គីឡូក្រាមមីមួយកេស រីខ10កំពង់ទឹកស៊ីអ៊ូវមយួរនឹងថាវិការ2មឺនរៀលផងដែររដ្ឋបាលខេត្តកណ្ដាលប្រជុំសម្របសម្រួលត្រួតពិនិត្យនិងវិដំឡៃលើការគ្រប់គ្រងសម្ RAM និងសំណល់រឹងរបស់រដ្ឋបាលក្រុងស្រុក ថ្លែងនៅក្នុងកិច្ចប្រជុំស្របសម្រួលតាមដានត្រួតពិនិត្យនិងវិយដំឡែកការងាររដ្ឋបាលក្រុងស្រុកលើការគ្រប់គ្រងសំរាមនិងសំណល់រឹងអាយ្យកោត្តមកុងសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបានមានប្រសាសន៍ថាបញ្ហាការគ្រប់គ្រងសំរាមនិងសំណល់រឹងអាញាធិបតេយ្យក្រុងស្រុកនិងអ្នកពាក់ព័ន្ធទាំងអស់ត្រូវតែធ្វើដោយឆន្ទៈមុះមុត ធ្វើជាប់ជាប្រចាំដោយ phlieng រលឹមត្រូវរៀបចំនៅផែនការយុទ្ធសាស្ត្រឲ្យបានត្រឹមត្រូវនិងល្អិតល្អន់ជាពិសេសត្រូវរៀបចំផែនការសកម្មភាពនិងថវិការប្រចាំឆ្នាំសម្រាប់ការគ្រប់គ្រងសម្រាមសំណល់រឹងនៅតាមក្រុងស្រុកនីមួយៗផងដែរដើម្បីធ្វើឲ្យការគ្រប់គ្រងសម្រាមនិងសំណល់រឹងទទួលបានជោគជ័យនៅក្នុងកិច្ចប្រជុំនេះដែរអាយកឧត្តមអភិបាលខេត្តក៏បានជំរុញដល់មន្ត្រីបរិស្ថានខេត្តអង្គភាពពាក់ព័ន្ធនិងរដ្ឋបាលក្រុងស្រុកទាំង១១ត្រូវត្រៀមទីតាំង ដើម្បីសម្រាប់ធ្វើទីលានចៈសម្រាមឬត្រូវស្នើសុំផ្លាស់ប្តូរទីលានថ្មីចំនួនទីលានដែលពេញហួសសមត្ថភាពអាញាធរត្រូវតែបន្តសកម្មភាពរបស់ខ្លួនលើការងារសម្អាតអនាម័យបរិស្ថាននៅតាមសាលារៀននិងរៀបចំសម្ដាប់ធ្នាប់តាមដងផ្លូវសាធារណៈជាប្រចាំនៅតាមទីផ្សារនិងទីប្រជុំជនជាពិសេសត្រូវពង្រឹងលើសេវាប្រមូលសំរាមសំណល់រឹងក្នុងមូលដ្ឋានខ្លួនឲ្យមានប្រសិទ្ធភាព ត្រូវយកចិត្តទុកដាក់លើការរៀបចំសួនច្បារឬសួនអូសៀននឹងការដាំដ ாம ឈើដើមផ្កានៅស្មៅនៅតាមសាលារៀនមណ្ឌលសុខភាពវត្តអារាមនិងទីសាធារណៈសំខាន់សំខាន់ជាពិសេសត្រូវបំភោះឲ្យប្រជាពលរដ្ឋចូលរួមដាំដ ாம ឈើដាំផ្កានៅតាមផ្ទះរៀងរៀងខ្លួនតាមរយៈយុទ្ធនាការសហគមន៍ស្អាតបៃតង ដែលឡៃសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះអញ្ញាធោខេត្តកណ្ដាលបានចុះទรวจពិនិត្យការដ្ឋានស្ថានាផ្លូវជាលេខ2ស្ថិតក្នុងក្រុងតាខ្មៅនៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2022លោកហសុខមករាអភិបាលរងខេត្តកណ្ដាលនិងឯកឧត្តមហេងរ័ត្នពិសេសអគ្គនាយកនៃអគ្គនាយកដ្ឋានសាធរណការនៃក្រសួងសាធរណការនិងដឹចចិនជូន ក្រុមទាំងអាជ្ញាធរក្រុងតាខ្មៅនិងមន្ត្រីប៉េប៉័នបានអញ្ជើញចូលត្រួតពិនិត្យការដ្ឋានស្ថាបនាផ្លូវជាតិលេខ2ចាប់ពីរង្វង់មូលលោកតាខ្មៅដល់គល់ស្ពានព្រែកហូក្នុងក្រុងតាខ្មៅ។ តាមរយៈការចុះពិនិត្យដល់ទីតាំងអនុវត្តការងារស្ថាប័នជាតិស្ដេចស្ដែងលោកអភិបាលរងខេត្តនឹងឯកឧត្តមអគ្គនាយកនៃអគ្គនាយកដ្ឋានសាធារណការនៃกระทรวงសាធារណការនឹងដេះចិនជូនបានណែនាំក្រុមអង្គភាពពាក់ព័ន្ធត្រូវអនុវត្តគម្រោងឲ្យបានល្អប្រសើរត្រូវយកចិត្តទុកដាក់លើការងារដែលកំពុងអនុវត្តធ្វើយ៉ាងណារកស ாய் បាននៅគុណភាពប្រសិទ្ធភាពស្របតាមបទដ្ឋានបច្ចេកទេសនិងត្រឹមត្រូវតាមកិច្ចសន្យាគម្រោងដោយធានាបាននៅការປັບປ rost បានយូរអង្វែង បន្តពីលើនេះឯកឧត្តមថ្នាក់ដឹកនាំទាំងពីរក៏បានអនុវត្តក្រមហ៊ុនស្ថាប ਨਾ ផ្លូវត្រូវអនុវត្តយកចិត្តទុកដាក់លើបញ្ហាសុខវត្ថុភាពនៅកាលៈឋានជាវៀងគ្រួថ្នាក់ដល់ប្រជាពលរដ្ឋនិងត្រូវរៀបចំផែនការអនុវត្តគម្រោងឲ្យមានប្រសិទ្ធភាពជាវៀងការសាងសង់មានរយៈពេលយូរដែលនាំឲ្យប៉ះពាល់ដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋ ទើតស្ណិគជនជាទីគោរពគ្រួសារអតិត្យយុទ្ធជនពលីនៅឃុំក្តីដងស្រុកកំពង់ស្វាយខេត្តកំពង់ធំបានទទួលក្នុងផ្ទះទី208អំណោយដល់ថ្លៃថ្លារបស់សម្តេចដាជោនិងសម្តេចកតេប្រធិបណ្ឌិតអ៊ុតដំស្នេហតោសោមសុនមេបញ្ជាការតំបានប្រតិបត្តិការសឹករោងកំពង់ធំប្រធានសមាគមអតិត្យយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានដឹកនាំសហការីរួមជាមួយអាញាធរដានដីបានទៅប្រកលក្នុងផ្ទះ ទី208ដែលជាអํานวยដល់ថ្លៃថ្លារបស់សម្ដាគៈមហាសេនាបព្វរាជជហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជិនាចកកម្ពុជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជានិងសម្ដេចកតេព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនតាមនាយកឯកឧត្តមទេសរដ្ឋមន្ត្រីនាយឧត្តមសេនីយ៍គុណគឹមអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាជូនអតីតយុទ្ធជននៅភូមិក្ដីដងឃុំក្ដីដងស្រុកកំពង់ស្វាយខេត្តកំពង់ធំ ឧត្តមសេនីតូសោមសុនបានបញ្ជាក់ថាលោកពុលលបាលឯកពុញយ៉ុងអាយុ64ឆ្នាំបានចូលបម្រើកងទ័ពនៅឆ្នាំ1988នៅអង្គភាពកងពលលេខ12ចាស់ដែលបានពលិជីវិតនៅឆ្នាំ1991ពេលប្រយុទ្ធនឹងខ្មាំងនៅសមរភូមិទុំទន្លេម៉ារិចក្នុងខេត្ត ព្រះវិហៀបានបនសល់ទុកភិរិយាជាស្ត្រីមេម៉ាយឈ្មោះត្រេនកំអាយុ62ឆ្នាំមានកូនក្នុងបន្ទុកចំនួន5នាក់បច្ចុប្បន្នរស់នៅជាមួយកូនដែលមានជីវភាពលំបាកខ្វះខាតនិងជួយមើលចៅចៅឲ្យពុំមានចម្រកស្នាក់នៅសំរុំនៅលើដីដែលគាត់មាន ដោយឃើញពីការលម្ាក់នេះក្រុមការងារនៃគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំសូមការសម្្រាច់សាងសង់ផ្ទះថ្មីក្នុងទី208ដែលជាអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនតាមនយោបាយឯកឧត្តមទេសរដ្ឋមន្ត្រីនាយឧត្តមសេនីយ៍គុណគឹមជូនគាត់ដោយបានសាងសង់ខ្ពស់ផុតពីដីសសរបេតុងឆ្អឹងដែករនីបក្តារជញ្ជាំងស្មាត់បត់ ដំបូលប្រាក់សង្កស្័យកិនភ្លីនិងចន្ទដាកាច់នៅក្នុងឱកាសនេះអ៊ុតដំស្នៃតូសោមសុនក៏បានសំណូមពរដល់បងប្អូនអតីតយុទ្ធជននិងប្រជាពលរដ្ឋទាំងអស់សូមរួមគ្នាចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីភាពសុខដុមរមនារបស់យើងទាំងអស់គ្នានិង ត្រូវកឹតខំប្រកបមុខរបររោគទៅទូទៀមដោយសេចក្តីរទ្ធៀងត្រង់ជាមួយនេះដែរត្រូវកឹតខំថែរក្សាសុខភាពនិងបន្តអនុវត្តវិធីនៃការការពារទប់ស្កាត់ការឆ្លងជំងឺកូវីដ -19 និងអញ្ជើញទៅចាក់វ៉ាក់សាំងដូសទី4និងដូសទី5ឲ្យបានគ្រប់ៗគ្នា ក្នុងពិធីប្រកោលផ្ទះថ្មីនៅពេលនេះអ៊ុតដំស្នេហតូសោមសុនបាននាំយកនូវអំណោយរបស់ឯកឧត្តមអ៊ុតដំស្នេហឯកហ៊ុនម៉ណែតនិងលោកជំទាវបេជច័ន្ទមុនីប្រដល់ជូនគាត់បន្តតាមទៀតមានអង្ករចំនួន50គីឡូក្រាមមានចំនួន2កេសទឹកត្រីទឹកសិអ៊ីវចំនួន2យួរនិងថវិកាមួយចំនួនផងដែរអ្នកស្នងកិច្ចជនជាទីគោរពអភិបាលស្រុក តាំងគូព្រះគ្រូចតិការវត្តស្រះល្វីកណ្ដាលចុះចៃអំណោយសម្ភរៈធัวដល់លោកយាយលោកតាចំនួន60គ្រួសារលោកហាក់ម៉ុងហ៊ួតអភិបាលស្រុកតាំងគូនិងព្រះគ្រូយុនផានព្រះចតិការវត្តស្រះល្វីកណ្ដាលបានចុះចៃអំណោយសម្ភរៈធัวដល់លោកយាយលោកតាទီតតក្រចំនួន60គ្រួសារមកពី4ភូមិនៃឃុំជ្រនៀងស្រុកតាំងគូខេត្តកំពង់ធំ នៅក្នុងឱកាសនោះផងដែរព្រះគ្រូជាអធិការវត្តស្រះលវិកណ្ដាលសំដេចនៅទឹកព្រះតីស្បែករិយរាយដែលឃើញ thread ដឹកនាំស្រុកក៏ដូចជារីរដ្ឋハភិបាលយកចិត្តទុកដាក់ពីសុខទុក្ខប្រជាពលរដ្ឋក្នុងស្រុកតាំងគោកទោះនៅក្នុងកលតិសណៈក៏ដោយលោកតែងចោះជាប់ជាប្រចាំជាមួយប្រជាប្រជារជនិច្ច លោកហាក់មងហ៊ួតបានអំពីនីយឲ្យប្រជាពលរដ្ឋបន្តប្រឹងប្រែងប្រកបមុខរបរចិញ្ចឹមជីវិតប្រចាំថ្ងៃនិងបានអំពីនីយឲ្យប្រជាពលរដ្ឋក្នុងម ਿਲ តឋានចូលរួមអនុវត្តនៅវិធីសាស្ត្រ៣ការពារ៣កុំរបស់ប្រមុខរដ្ឋាភិបាលនិងចូលរួមចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ឲ្យបានគ្រប់គ្របគ្របគ្នាដើម្បីកម្ពុជាគ្មានជំងឺ COVID-19 សូមបញ្ជាក់ដែរថាអំណាចដឹកចលជូនចំនួន60គ្រូសានៅក្នុងមួយគ្រូសាទៅទូទាំង អង្គរចំនួន20គីឡូក្រាមមានមួយកេសទឹកស៊ីអ៊ូមួយយួរខិតមួយឈុតក្នុងតម្លៃ50000រៀលលោកលោកស្រីប្រិមត្តរទេសនាគជនជាទីគោរពបំពេញជាសំខាន់សំខាន់ដែលលោកអ្នកនេះបានទេសនានៅពេលនេះចាប់តាំងពីនេះកម្មវិធីបន្តលោកអ្នកបានទេសនានៅបំពេញអន្តរជាតិវិញម្ដងក្នុងនេះយើងខ្ញុំទាំងពីរអ្នកព្រមទាំងក្រុមកាងារសូមអរគុណសូមគោរពលា